OK ឥឡូវយើងចាប់ដើមចូលកម្មវិធីដល់ Photoshop ណាអញ្ចឹងដើម្បីកុំឲ្យពិបាកវែងឆ្ងាយយូរយើងអាចវាយ search កន្លែងបន្លោះ text box តែម្ដងណាយើងវាយ Photoshop មកបានហើយ OK Photoshop ប៉ុណ្ណឹងគេឃើញហើយយើង enter តែម្ដងនេះដល់ Photoshop 2023វាធំដែរម៉ាស៊ីនមុំមុំរត់អត់រួចទេអាហ្នឹង OK សូមរងចាំតិចណា OK ឥឡូវយើងចូលមកដល់ហើយយើងចាប់ដើមចូល new file ណាដើម្បីបង្កើតក្រដាសការងារយើងអញ្ចឹងក្រដាសការងារយើងមិនបាច់យកអីធំពេកទេយើងអាចយកត្រឹមការងារជាក់ស្ដែងរបស់យើងណាប៉ុន្តែខ្ញុំឥឡូវខ្ញុំយក10 24នៃ768តែម្ដងណា OK OK មកយើងយកពាក្យ create ណា OK បន្តមកទៀតនៅជំហាននេះយើងចាប់ដើមរៀន design ទង់ជាតិបារាំង OK ណា French flag OK យើងចាប់ដើមតែម្ដងដើម្បីអាច design បានទី1គឺយើងអាចមានគំរូដើម្បីយើងសំណុកចម្លងពណ៌មកឲ្យខុសគ្នាអញ្ចឹងណា OK ឥឡូវខ្ញុំ download មួយដើម្បីយកទង់ជាតិហ្នឹងណា OK នេះគំរូរបស់គេយើង copy មួយតែម្ដង OK ហើយសម្រាប់បងប្អូនដែលគាត់អត់មានអ៊ីនធឺណិតទេយើងអាចចម្លងពណ៌តាមកូដខ្ញុំក៏បានដែរអីទេ OK យើងអាចព្រមវាទូទីមកដើម្បីគាត់ទុកជាគំរូទេក្នុងការចម្លងពណ៌ណាអញ្ចឹងជំហានបន្ទាប់យើងចាប់ដើមចូលនៅក្នុងគេហៅពពួក rectangle OK rectangle marquee tool ហ្នឹងគឺថាជាពពួក tool ដែល select បានអញ្ចឹងណាយើងចូលទៅមកយើងគូសវាគូសមកជំហានបន្ទាប់យើងបង្កើត layer ដើម្បីបង្កើត layer បានបងឯងឃើញសញ្ញាបូកនៅផ្នែកខាងស្ដាំខាងក្រោមគេបំផុតណាពេលទៅនឹងមកវាមាន layer ថ្មីហើយគោលបំណងដែលយើងបង្កើត layer គឺងាយស្រួលក្នុងការ design នៅពេលក្រោយឬក៏ចង់បន្ថែមបន្ថយលើចំណុចខ្វះខាតរបស់យើងណាព្រោះពេលខ្លះយើងខ្វះខាតយើងចង់កែវិញបើយើងអត់មាន layer ទេយើងកែបានទេ OK ហើយឥឡូវយើងបាន layer ថ្មីហើយយើងចាប់ដើមចម្លងពណ៌ដើម្បីកុំឲ្យពិបាកខ្ញុំចង់ចុចលើនេះដើម្បីមើលកូដវាកូដនេះពណ៌ខៀវចាស់នេះគឺកូដវា002អា654ណាមានន័យថាហៅ00 26 54ហ្នឹងកូដពណ៌ខៀវតោះមកយើងចុច Alt delete ដើម្បីចាក់ពណ៌លើវាជំហានបន្ទាប់ដើម្បីយើងចាក់ពណ៌បន្តបន្ទាប់ទៀតអាយើងទាំងអស់គ្នាយើងភ្លេចតែមិនភ្លេចប្រាប់យើងអាច control អក្សរ A ដើម្បីយើងដាក់នេះ control អក្សរ O មួយហើយមួយទៀត control កូនដៃដើម្បីយើងដាក់នេះសំដុកយើងវាស់ខ្នាតវាអញ្ចឹងណាបងហ្នឹង OK បន្ទាប់មកយើងចាប់ដើមចូលនៅក្នុង select ហើយបងឯងចូលនៅក្នុង transform selection មកណាយើងគូសវាយើងជួបចង់បានប៉ុណ្ណាយ៉ា sorry OK ច្រឡំច្រឡំបាត់កំថងធ្វើវីដេអូញ៉ៃញ៉ៃអស់លឹងច្រឡំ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  OK អញ្ចឹងយើងអាចប្រើស៊ីសដើម្បីទាញវាហើយមើលតើវាពាក់កណ្ដាលគ្នាអត់បើមិនបានទេយើងបន្ថយវាតិចមកណាប៉ុណ្ណេះមកណា OK ប៉ុណ្ណេះចុះអេមួយទៀត OK ប៉ុណ្ណេះមកហើយយើង enter តមកចាក់ពណ៌អសពណ៌អសនៅផ្នែកខាងក្រោមដូច្នេះយើងប្រើ control delete OK ហើយយើងចូលឡើងនឹងទៀតមកចូល select ហើយចូល transform selection ហើយយើងចុចទៅនឹងទាញទៀតមកណាយើងប្រើ shift មក OK ប៉ុណ្ណេះមកអាចទាញប៉ុណ្ណាមកស្មើគ្នាណាទាំងអស់គ្នាមកយើង enter តែម្ដងដូចខុសកន្លែង OK សុំម្ដងទៀត OK ប៉ុណ្ណេះមកយើង enter ហើយយើងចាក់ពណ៌ក្រហមដើម្បីចង់ដឹងថាពណ៌ក្រហមហ្នឹងវាពណ៌មានកូដប្រមាណខ្លះ OK CE 1126អ្នកដាក់ផ្សេងផ្សេងដែលគាត់អត់ដឹងថាពណ៌ក្រហមហ្នឹងវាពណ៌កូដអីខ្លះយើងអាចទៅសេកូដតាមហ្នឹងក៏បានដែរណា OK ហើយយើង Alt Alt delete មកវាបានហើយហើយដោះ select វា control អក្សរ D តបមកយើងឃើញថាយើងបានហើយហើយក៏ដោះអា ruler នឹងវិញមកណា OK តមកទៀតចាក់ពណ៌ទៅលើអានេះ OK ចាក់ពណ៌ទៅលើ background យើងណាអឺអត់មាន background អាលេង OK ខ្ញុំចាក់ពណ៌ផ្សេងណា background ដើម្បីកុំឲ្យច្រឡំគ្នាចាក់ពណ៌ផ្សេងចឹងទៅដើម្បីយើងដឹងថានេះណារបស់យើងគឺមានពណ៌អញ្ចេះបងចេះឯងណា OK ចឹងការ design ទង់ជាតិបារាំងមានតែប៉ុណ្្នឹងចឹងយើងចូលដល់របៀប save OK save នឹងមានប្រមាណវិធីណាទី1 save សម្រាប់កែថ្ងៃក្រោយតោះចាប់ដើមចូល file save as វាប្រហែលប្រហែលទៅនឹងកម្មវិធី Microsoft Word Excel ដូចគ្នាចឹងដែរចូល save as ដូចគ្នាមកហើយយើងដាក់កម្មវិធីដែលយើង design នៅក្នុង Drive D ណាសម្រាប់ទាំងអស់គ្នាយើងដាក់ Drive D ប៉ុន្តែខ្ញុំអត់មានទេខ្ញុំអាចដាក់ desktop តែម្ដងទៅហើយយើងបង្កើតមួយមកណាបង្កើត folder យើងមួយមកដាក់ teaching design ណា OK teaching design ធ្វើចាំមកតមកយើងចុចពីរដងលើវាហើយដាក់ឈ្មោះការងារយើងនេះដាក់ថាបារាំងណាប្រាន OK ចឹងមកហើយសំខាន់បំផុតមួយទៀតគឺយើងត្រូវមើលទៅលើនេះទៅលើ file វាមានឈ្មោះថា PSD PDD PSDT អាហ្នឹងជា file សម្រាប់យើងកែនៅពេលអនាគតបើយើងខុសឬក៏ចង់បន្ថែមបន្ថយអញ្ចឹងតមកយើង save តែម្ដង OK នឹងមួយយើងចាប់ដើមធ្វើការ save មួយទៀតម្ដងនេះយើង export វាណាយើងមិន save as យើង export វាជា file PNG ឬក៏ file JPG ណា JPG ជា file ដែលយើងសម្រាប់យកមកផុសនៅក្នុងកម្មវិធីផ្សេងផ្សេង OK នេះ file JPG ណាទាំងអស់គ្នាអញ្ចឹងយើង export មកតែម្ដងដាក់ជាមួយគ្នានេះ file ការងារយើងមិញនៅក្នុង desktop ហើយ teaching design ណាយើងដាក់មកដាក់ថាបារាំងដូចគ្នាមកណាបងហ្នឹងហើយ file នេះយើងកែអត់កើតទេនាពេលអនាគតណាយើងបានតែប្រើទេដោយសារយើងយកកតុយ file នេះជា JPG អញ្ចឹងណា OK ហើយ save មក OK បានហើយទៅមើលការងារជាក់ស្ដែងណាការងារដែលខ្ញុំបាន design មិញមាន2ណាទី1ជា file សម្រាប់កែនេះ file សម្រាប់កែនៅពេលអនាគតបើខុសឬក៏ចង់បន្ថែមបន្ថយនេះជា file សម្រាប់យកមកប្រើការនៅពេលបន្តបន្តទៅទៀតណា OK ជា file JPG ចូលផុសក្នុង Facebook ឬក៏ផុសក្នុងអីផ្សេងផ្សេងអញ្ចឹងណា OK ចឹងសម្រាប់វីដេអូនេះមានតែប៉ុណ្្នឹងអរគុណច្រើន។